សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង ਐ តមីម្ដងទៀតក្នុងការនិទានសិរិរឿងរយុទ្ធកម្មឋានសួររដូវការទី10ភាគទី78តោះឡូវនេះយើងមកជួបសិរិរឿងរបស់យើងតែម្ដងទៅទោះជាយ៉ាងណាក៏ដោយប្រធានសាលានៃប្រលឹងបានត្រំតែករវិកក្បាលរបស់គាត់ជឿតជឿតនៅពេលដែលគាត់បានដកពីការវាប្រហាររបស់ស៊ូជៀនគាត់បានចុចមរាមដៃរបស់គាត់ធ្នំធ្នំប្រឆាំងជាមួយនឹងលំហអាកាស ហើយមនុស្សម្នាក់អាចនៅមើលឃើញថាអ្នកមាសដ៏ធំសម្បើមបានដៃខ្ញែកនៅពេលដែលវាមានចម្ងាយ100ហ្វីតនៅចំពោះមុខគាត់ស៊ូយៀនបានបញ្ចេញសម្លេងធ្ងោយ៉ាងត្រាស់តន់ហើយនាងក៏បានដកថយក្រោយដោយសារតែនាងមានទំលាក់ទំនោរជាមួយនឹងអ្នកមាសដែលកំពុងតែផ្ទុះគ្របគ្នាមានអារម្មណ៍ប្រែប្រួលដ៏មិនដឹងខ្លួននៅពេលដែលពួកគេបានឃើញស៊ូយៀនរងរបួសយ៉ាងធ្ងន់ធ្ងរដោយសារតែការវាប្រហាត់តែមួយលើក គុំលាតរវាងអិស្រាជុនឌូសេបកាយទី5និងអិស្រាជុនឌូសេបកាយទី4គឺពិតជាធំទូលាយណាស់ប្រសិនបើការពីមុនប្រធានរបស់សាលនៃប្រលឹងມັນអាចយកឈ្នះស៊ូយៀនបានដោយងាយស្រួលបែបនេះបានឡើយគូណានហៃក៏បាននិយាយដោយសំឡេងយ៉ាងជ្រៅជ្រៅថាទៀងស៊ូយៀនហើយនៅខ្ញុំគឺបានអស់កម្លាំងហើយវាហាក់ដូចជាមនុស្សម្នាក់នេះគឺអាចជាសាស្ត្រ៣បានយ៉ាងច្បាស់រហ하 បើទូបីជាស៊ូជៀនហើយនិងខ្ញុំបានធ្វើកាសហការគ្នាក៏ដោយក៏ពួកយើងនៅតែមានជាដៃគូសម្រាប់គាត់ឡើយ។ប្រធានសាននៃប្រលឹងបានដាក់ដៃទាំងពីរនៅពីក្រោយខ្នងរបស់គាត់ហើយហ៊ួនហ្វឹងនិងប្រធានក្រុមរបស់សាននៃប្រលឹងក៏បានតាមពីក្រោយរបស់គាត់ភារកិច្ចរបស់ពួកគេគឺទៅបេងតដោយចេតនាអាក្រក់នៅពេលដែលពួកគេបានចំលឹកទៅមើលក្រុមរបស់ស៊ាវជៀន។បើទូបីជាអ្នកបុរាណមានធម្មពលខ្លាំងក៏ពិតមែន។ ក៏ប៉ុន្តែការព្យាយាមប្រកួតប្រជែងជាមួយនឹងនោណាម្នាក់ដែលមានកម្រិតកពស់ជាងវាគឺពិបាកណាស់ឆាប់ប្រកួតខ្លឹមផ្សានៅក្នុងដាប់ភ្លើងបីសាចេញមកយើងនឹងអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាចាក់ចែងដោយសន្តិភាពដោយសារតែខេសហប្រតិបត្តិការរបស់ពួកយើងក៏ឡង់មកភ្នែករបស់សៀវយានបានបញ្ចេញពន្លឺភ្លឺភ្លែភ្លែភ្លែតឲ្យសោះសាយជាច្រើនក៏បានលេចឡើងនៅលើដាយរបស់គាត់ខណៈពេលដែលគាត់បានរឹតបន្តឹងកម្ដាប់ដាច់របស់គាត់ទៅលើសសននៃពន្លឺពួកខ្មៅ ប្រធានរបស់សាលនៃប្រលឹងគឺខ្លាំងពិតហើយសម្ប័យតែក្រុមហ៊ុនត្រាយផ្កាជូភ្លើងក៏មិនអាចធ្វើអ្វីឲ្យគាត់រုံးរបោះ្ងើ្ងោដែរក៏ប៉ុន្តែវាมันអាចទៅរួចនោះទេដែលសៀវជីនបោះបង់ចោលក្លឹមសារនៅអណ្ដាប់ភ្លើងបៃសាយនេះប្រធានរបស់សាលនៃប្រលឹងបានត្រឹមតែសើចខណៈពេលដែលព្រៃរបស់សៀវជីនបានមិនចាញ់ពេលលឺហាហាខ្ញុំបានលើយู่មកហើយថាឯងគឺមានល្បិចដូចជាកញ្ជ្រោងអ៊ីចឹងទោះជាយ៉ាងណាក៏ដោយ ប្រធានម្នាក់នេះនឹងមិនបដិសេធឱកាសឱ្យឯងកិច្ចខ្លួននៅថ្ងៃនេះបានទេភ្លាមៗនោះគាត់ក៏បានដកកាត់លំហអាកាសខណៈពេលដែលរៀងការរបស់គាត់ក៏បានរំកិលផុតមនុស្ស២-៣នាក់ក្នុងទម្រង់ដូចជាខ្មោចគាត់បានបញ្ជាខ្លួននៅចំពោះមុខសៀវជៀននៅពេលដែលបានដែររបស់គាត់គឺបានស្ថិតនៅពីលើក្បាលរបស់សៀវជៀនបន្តហើយអាឡែតស្លាប់ទៅប្រធានសាណិប្រលឹងក៏បានបញ្ចេញកម្លាំងពេញលេញរបស់គាត់ជាមួយនឹងការធ្វើប្រហារនេះ មនុស្សធម្មតាម្នាក់គ្រាន់តែអាចឃើញថាលំហអាកាសមានការប្រែប្រួលមុនពេលដែលដៃរបស់ប្រធានសាសនីប្រលឹងស្ថិតនៅចំងាយត្រឹមតែមួយអ៊ីញពីក្បាលរបស់សៀវយៀនតែប៉ុណ្ណោះដៃដ៏ស្គមស្គាំងមួយរំពេចបានលេចឡើងនៅពីលើក្បាលរបស់សៀវយៀនខណៈពេលដែលប្រធានសាសនីប្រលឹងជិតនឹងចាប់ក្បាលរបស់សៀវយៀនមរៀមដៃមួយក៏ត្រូវបាក់ផ្ទាត់ចែងហើយដៃរបស់ប្រធានសាសនីប្រលឹងក៏ត្រូវបាក់បញ្ជូនឲ្យហោះហើរទៅក្រោយ ក្នុងពេលជាមួយគ្នានោះផងដែរសំលេងស្អោះបន្តិចក៏បានលឺឡើងពីផ្ទៃខាងលិចនៃតាគូនចាររបស់យើងត្រូវបានគេសម្ຫຼັບដោយសារតែពាកសម្ដីប្រហែលបាត់នេះមែនទេបាទដៃនោះដែលមើលទៅដຳ្លាយគឺគ្មានបញ្ហាអ្វីក្នុងការពេលលោកទៅលើសៀវជៀនក៏ត្រូវបានបញ្ចប់ដោយការជួបប្រទះជាមួយនឹងស្ថានភាពដែលនៅស្មាម្ដល់ទឹកមុខរបស់ប្រធានសាណិប្រលឹងក៏បានប្រែខ្លះទៅជាអាប់អួរមួយរំពេចហើយភ្នែករបស់គាត់ក៏បានសំលឹងទៅមើលខាងលែងដែលនៅពីក្រោយក្នុងរបស់សៀវជៀន មនុស្សមនុស្សគឺមានសម្លៀកបំពាក់ធម្មតាបានចូលយ៉ាងស្ងាត់នៅកន្លែងនោះមនុស្សម្នាក់នេះហាក់ដូចជាធម្មតាបំផុតក៏ប៉ុន្តែកម្លាំងរបស់គាត់គឺពិតជាចម្លែកខ្លាំងណាស់នឹងមិនអាចយល់បានឡើយដែលធ្វើឲ្យមនុស្សម្នាក់ពិបាកនឹងទាយពីកម្លាំងពិតប្រក្រតីរបស់គាត់តែលោកគឺជាណោះទៅប្រធានរបស់សាលនៃព្រលឹងក៏បានបញ្ជាភ្នាក់ងារងឹតនិងកាយសាហាវគណៈពេលដែលគាត់បានស្រែកបើទោះបីជាគាត់មានធនៈខ្ពង់ខ្ពស់នៅក្នុងត្រកូលហួនក៏ដោយ ក៏ប៉ុន្តែសម័យដែរសៀវស៊ុននៅមានជីវិតគឺពិតជាយូរពេកហើយដូច្នេះហើយវាមិនអាចទៅរួចនោះទេសម្រាប់គាត់តែគាត់អាចស្គាល់មនុស្សដែលនៅចំពោះមុខគាត់គឺជាពុទ្ធោឈាមសៀវឆិនដែលឆ្លូកលប៣លបអាយនៅក្នុងត្រកូលសៀវកាពីពេលនោះបើពាក្យបារោះសៀវឆិនសៀវយិនក៏បានធូរស្បើយយ៉ាងឆាប់រហ័សបន្តពីបានឃើញសៀវឆិនគាត់បានដកនឹងហើមធំដោយស្ងាត់ស្ងាត់បន្តពីបានឃើញសៀវឆិនបានធ្វើអន្តរកម្ម បបិះបារោះនៃត្រកូលសៀវរូបនេះມັນបានប្រយោជន៍នោះទេចាប់តាំងពីគាត់បានកើតខ្លួនចេញពីការបំពួននោះគាត់ក្រនតៃលាក់ខ្លួននៅក្បែរនោះដល់មិនគិតពីការប្រយោជន៍ដ៏ខ្លាំងខ្លាដែលសៀវយិនបានប្រយោជន៍គាត់នឹងធ្វើអន្តរកម្មនៅពេលដែលសៀវយិនពិតជាកំពុងតែប្រជុំមុខជាមួយនឹងគ្រាដ៏សំខាន់នៃការស្លាប់ព្រោះសៀវឆិនបានក្រវិដៃរបស់គាត់ហើយចិត្តរករបស់គាត់គឺស្ងៀមស្ងាត់និងចម្លែកគាត់មិនចង់និយាយច្រើននោះទេនៅពេលនេះអ្វីដែលគាត់បានធ្វើគឺក្រនតៃលึกជាងរបស់គាត់ ហើយក៏បានដាច់ចិត្តចំពោះទៅមុខសៀវជៀនភ្នែករបស់គាត់បានសំលឹងទៅមើលប្រធានរបស់សាណិប្រលឹងដែលនៅម្ខាងទៀតមុនពេលដែលគាត់បានសួរដោយសំឡេងស្អកថាតើគាត់គឺជាសមាជិកនៃត្រកូលហ៊ូនមែនទេសៀវជៀនបានងក់ក្បាលបន្តិចបន្តួចទៅពិបាកលើដូចឆ្នែអាយចឹងក្នុងករណីនោះខ្ញុំនឹងសម្រាប់គាត់សៀវជៀនមានអារម្មណ៍ភ្ញាក់ផ្អើលនៅក្នុងចិត្តរបស់គាត់បន្តទៅពិបាកលើសំឡេងទាបហើយនឹងច្រំរបស់សៀវឆិនភ្នែករបស់គាត់គឺចម្លែកបន្តិចនៅពេលដែលគាត់បានក្រឡេកទៅមើលពីខាងក្រោយខ្នងរបស់សៀវឆិន មានតែពេលនោះទេដែលគាត់បានຮູ້ឃើញថាគាត់ពិតជាមិនអាចមើលឃើញពីកំឡុងពេលប្រកបរបស់បុព្វកភរម្នាក់នេះបានឡើយបើទោះបីជាសៀវឆិនអាចនៅឈ្នះស៊ឺយៀននៅគូណានហៃក្នុងពេលដែលកំពុងតែស្ថិតនៅក្នុងការគ្រប់គ្រងនៃអំណាចភ្លើងក៏ដោយក៏ប៉ុន្តែគាត់ហាក់ដូចជាស្ទើរតែមិនអាចនៅឈ្នះពូកែបានឡើយដោយប្អូនទៅលើរឿងនេះសៀវយៀនអាចសន្និដ្ឋានបានថាសៀវឆិនគួរតែជាឯករាជ្យជនឌូសេបកាយបួនឋានខ្ពស់ បើទោះបីជាគាត់ខ្លាំងជាងបន្តិចក៏ដោយក៏ទំនុកជាគាត់គ្រាន់តែជាឯករាជ្យជនឌូសេជផ្កាយ5ឆ្នាំដំបូងតែប៉ុណ្ណោះក៏ប៉ុន្តែបន្ទាប់ពីပြាកសម្ដីរបស់សៀវឆិនបាននិយាយចែងពីមុនរបស់គាត់ទីបំផុតសៀវយៀនក៏បាននឹងថាការបស្មារៈរបស់គាត់គឺមានកម្រិតទៀតបន្តិច2000ឆ្នាំនៃការត្របានគេឃុំខ្លួននៅក្នុងការបំពួននេះបើទោះបីជាគាត់មិនបានហ្វឹកហាត់ជាធម្មតានៅក្នុងកំឡុងពេលដ៏យូរនេះក៏ដោយក៏សមត្ថភាពដែលប្រមូលផ្ដុំតែទួច ដូចជាទឹកដែលបានស្រោះចោចទីបំផុតគឺអាចទម្លុះថ្មបាននៅតែគ្រប់គ្រងដើម្បីធ្វើឲ្យមនុស្សម្នាក់មានការភ័យបើលមើលទៅដូចជាបុគ្គលបរោះសៀវឆិនគឺមានទំនុកចិត្តមួយចំនួនចាប់តាមពីគាត់ហេនិជីពាកទាំងអស់នេះជិញមកប្រធានរបស់សាលនៃប្រលឹងក៏បានបង្រួមភ្នែករបស់គាត់ខណៈពេលដែលគាត់បានសម្លឹងទៅមើលសៀវឆិនមួយសន្ទុះក្រោយមកគាត់ស្រាប់តែបានលើកឃើញពាកដែលសៀវយិនបាននិយាយការពីមុនមកហាតើឯងគឺជាសមាជិកនៃត្រកូលសៀវមែនទេ ភ្នែករបស់គាត់ក៏ប្រែទៅជាស្ក្រាអាប់ភ្លាមភ្លាមខណៈពេលដែលសម្លេងរបស់គាត់គឺពោរពេញទៅដោយការមិនចឿហ៊ឺ य តើវាអាចទៅរួចបានដោយរបៀបណាទៅត្រូវកូសៀវគឺត្រូវបំផ្លាញចោលហើយតើវានៅតែមានអិសរាជជនដូសេងដូចរបៀបណាទៀតទៅបើមើលពីរឿងរាងរបស់សៀវឆិនវាច្បាស់ណាស់ថាគាត់មិនត្រឹមតែអាយវើកហាត់ទៅដល់កម្រិតនេះក្នុងរយៈពេល2-3ទសវត្សរ៍ដ៏ខ្លីដូចជាសៀវយិននោះទេក្នុងករណីនោះគាត់ប្រកាសជាមានរយៈពេលយូរច្រើននេះ ហេតុអ្វីបានជាត្រកូលហ៊ួនមានមានយុទ្ធសាស្ត្រអ២គាត់អញ្ចឹងទឹកមុខរបស់សៀវឆិនមិនបានបង្ហាញពីការភ័យបារម្ភតែទួតបំផត់ក្នុងការរងអតពលនៅពេលដែលគាត់បានឃើញការតតស្ឡុតរបស់ប្រធានសានៃប្រលឹងនោះទេជាងរបស់គាត់គ្រាន់តែបោះជំភិនទៅមុខកាតាមអាការហើយគ្រប់ជំភិនដែលគាត់បានដើរកម្លាំងរបស់គាត់ក៏បានកើនឡើងដូចជារលូកទឹកដោះច្របុកច្របល់វាបានកើនឡើងកាន់តែខ្ពស់ខណៈពេលដែលគាត់គឺកាន់តែខ្លាំងផ្កាយបូទឆ្នាំមួយជុំផ្កាយបូទឆ្នាំខ្ពស់ កាយ5ឆ្នាំមកចំសៀវយិននឹងអ្នកផ្សេងទៀតក៏បានបង្ហាញពីការភ្ញាក់ផ្អើលខណៈពេលដែលពួកគេបានសម្លឹងទៅមើលពីខាងក្រោយខ្នងរបស់សៀវឆេនកម្លាំងរបស់សៀវឆេនគឺបានទម្លុះពីកម្រិតဒូសេបផ្កាយទី4ក្នុងរយៈពេល2-3ដងហើមហើយក៏បានឈានទៅដល់កម្រិតဒូសេបផ្កាយទី5ឆ្នាំមកចំកម្លាំងនេះគឺពិតជាខ្លាំងជាងប្រធានសានៃប្រលងទៅទៀតហ៊ឺ य តើឯគឺជានរណាឲ្យពិតប្រកបទៅ ទីបំផុតការផ្លាស់ប្តូរមួយបានលេចឡើងនៅលើមុខរបស់ប្រធានសាលានៃប្រលឹងបន្តពីបានដឹងពីកំពឡាំងដ៏គួរឱ្យភ័យខ្លាចរបស់សៀវឆិនគាត់ក៏បានស្រែកយ៉ាងខ្លាំងខណៈពេលដែលហ៊ួនហ្វឹងនិងប្រធានរងរបស់សាលានៃប្រលឹងបានរត់មកពីក្រៅគាត់ភ្នែករបស់ពួកគេក៏បានបង្ហាញពីការតក់ស្លុតខណៈពេលដែលពួកគេបានសម្លឹងទៅមើលសៀវឆិនពួកគេបានចាប់ផ្តើមភ័យស្រណស្រឡដោយសារតែការផ្លាស់ប្តូរដែលនឹកស្មានមិនដល់ភ្លាមៗនេះ ភីរិរិបាទលេចឡើងពេញភ្នីរបស់សៀវយៀននៅពេលដែលគាត់បាននិយាយរអ៊ូរទាំថាហេគ្មានដើម្បីចម្លែកនោះទេដែលពូកបារោះសៀវឆិនអាចស៊ូទ្រាំជាមួយនឹងការគ្រប់គ្រងនៃអណ្ដាភ្លើងផ្ការជួបបនសុទ្ធអរិយាជាច្រើនឆ្នាំមកនេះបានកំឡាំងរបស់គាត់គឺពិតជាបានឈិនមកដល់កម្រិតបែបនេះហើយហ៊ឺអ្ហែងពិតជាធ្វើឲ្យយើងខកខ្លាំងណាស់សៀវឆិនបានត្រឹមតែបញ្ចេញសំឡេងគ្រហឹមនៅពេលដែលគាត់បានលឺប្រធានសានៃប្រលឹងស្រីយ៉ាងខ្លាំង គាត់បានកាត់ដាច់ដះរបស់គាត់ទៅកាន់លំហដែលនៅពីមុខគាត់ហើយវត្ថុពួរឈាមដ៏ធំមួយស្납តែបានបង្កើតឡើងនៅក្នុងដាច់របស់គាត់ត្រឹមតែមួយប្រពេចភ្នែកវត្ថុនេះបានប្រែคล้ายទៅជាពូថៅឈាមយៈគាត់បានបង្វិលដាច់របស់គាត់ហើយពូថៅឈាមនេះក៏បានហែកកាត់តាមលំហអាកាសភ្លាមៗវាត្រូវបានអមទៅដោយរលកនៃសំឡេងដ៏ខ្លាំងក្លាដែលបានវិលលោកយ៉ាងសាហាវទៅលើក្រុមនៃប្រធានសាះនៃប្រលឹងក្នុងលើបឿនដូចជាផ្លេបបន្តោង ឆាប់ដកខ្លួនជិញឲលឿនឡើងទឹកមុខរបស់ប្រធានសាន័យប្រលឹងក៏បានផ្លាស់ប្ដូរនៅពេលដែលគាត់បានឃើញសៀវឆិនបើការវិប្រហារគាត់បានក្រវត្តដៃអារបស់គាត់ហើយក៏បានបញ្ជាឲ្យហ៊ូនហ្វឹងនឹងប្រធានរងរបស់សាន័យប្រលឹងដកថយ ក្រោយ momentum របស់គាត់ស្រាប់តែបានហាឡើងហើយគ្រប់អង្គមនៃពលលឺពណ៌ខ្មៅមួយគ្រាប់ធំដែលមានទំហំ5វិធស្រាប់តែបានបញ្ចេញពី momentum របស់គាត់យ៉ាងលឿនរលកនៃការស្រ័យជុំដល់សោកស្ាវក៏ត្រូវបានបញ្ចេញចេញពីអង្គមនៃពលលឺពណ៌ខ្មៅនេះហាក់ដូចជាប្រលឹងរត់មិនអស់កំពុងតែលេបត្របាក់គ្នាទៅវិញទៅមកនៅក្នុងនោះរੂងរាងពួរឈាមមួយស្រាប់តែបានលេចឡើងនៅពីលើមេជ ហើយមនុស្សគ្រប់គ្នាអាចពើឃើញថាពូថៅឈាមដល់ធំមួយស្រាប់តែបានលេចឡើងនៅពេលលើអង្គមនៃពលលឺពោះខ្មៅដែលเติបតែនឹងបាញ់ចែងពីក្នុងមាត់របស់ប្រធានសាននៃប្រលឹងភ្លាមភ្លាមនោះសំឡេងដល់ស្រទន់មួយក៏បានមកលើឡើងមនុស្សម្នាអាចមើលឃើញខ្សែបង្ហោឈាមកាត់តាមអង្គមនៃពលលឺពោះខ្មៅងើបចាំពេលដែលវាមានសំឡេងប្រេះហើយក៏បានបង្កើតចែងជាពីសំសំសំអង្គមនៃពលលឺពោះខ្មៅ មិនទាន់បានផ្ទុះនៅល័យទេនៅពេលដែលវាត្រូវបានកាត់ជាពីរដោយសារតែពូថៅឈាមដ៏ធំសម្បើមប្រធានសានៃប្រលឹងក៏បានក្អួតឈាមចេញពីមាត់របស់គាត់ហើយកម្លាំងរបស់គាត់ក៏ចុះខ្សោយបន្តិចដែរខណៈពេលដែលគាត់បានប្រញាប់ដកខ្លួនចេញដោយទឹកមុខស្រីស្លាំងការវាប្រហាររបស់សៀវឆិនគឺពិតជាមុតស្រួចនឹងមិនគួរជឿវិហៈដូចជាពិភពលោកនិងបំបីចេញនៅក្រុមការកាប់នៃពូថៅពូឈាមនេះ កម្លាំងដ៏ខ្លាំងក្លានេះក៏បានធ្វើឲ្យចិត្តរបស់មនុស្សគ្រប់គ្នាមានការញាប់ញ័រ។ពូថៅបំបីមេទាំងបីពូថៅបានកាប់ទៅលើប្រធានសាលានៃប្រលឹងចំអន់ធំហើយសៀវឆិនមិនបានຕົបតល់ជាមួយនឹងកម្លាំងរបស់គាត់ឡើយគាត់បានបោះជំហានទៅមុខដោយមាននិយាយអ្វីមួយម៉ាត់ពូថៅពូឈាមដ៏ធំនៅក្នុងដៃរបស់គាត់ក៏ត្រូវបានកាប់ទៅខាងមុខចំនួន3ដងការវាយប្រហារដោយពូថៅទាំងបីក៏បានរួមបញ្ចូលគ្នា ហើយមនុស្សធម្មតាម្នាក់អាចមើលឃើញតែពូនលឺពូក្រហមពៀចពេៃពេចមេឃដោយភ្នែកទូទៅរបស់ពួកគេតែប៉ុណ្ណោះមានតែអ្នកជំនាញដូចជាប្រធានសាស្ត្រនៃព្រិលិងនោះទេដែលអាចមើលឃើញយ៉ាងច្បាស់នៅខ្សែបង្ហោឈាមពូក្រហមភ្លឺចំនួន3ដែលហៀចេញពៀចពេៃពេចមេឃពួកវាបានមកដល់នៅចំពោះមុខគាត់ភ្លាមភ្លាមដោយលប៊ឿនដល់គូអ៊ុយរថយន្តបំផោតខ្សែពូឈាមទាំង3ហាក់ដូចជាខ្សោយក៏ប៉ុន្តែប្រធានសាស្ត្រនៃព្រិលិងអាចដឹងពីគ្រោះថ្នាក់ដ៏ខ្លាំងពីពូវាជំនាញរោបាំងខ រាងកាយរបស់ប្រធានសាស្ត្រនៃប្រលឹងបានយួរដោយសារតែគ្រោះថ្នាក់នេះប្រលឹងរបស់គាត់បានឡើងចេញពីជញ្ជាំងហើយដៃនៃប្រលឹងរបស់គាត់ក៏បាក់ផ្ទុះឡើងជាចំណែកពពោះពួរខ្មៅស្រាប់តែបានហក់ឡើងពីគ្រប់ទឹស្ទីហើយក៏បានបាត់បង់ព្រះអាទិត្យនៅពេលនោះដៃខាងវិញ្ញាណរបស់គាត់ទាំងពីរក៏បានផ្ទុះឡើងហើយផ្ទេះមេឃស្ទើរតែគ្មានទីបញ្ចប់នេះហាក់ដូចជាត្រូវបានគ្របគ្រងដោយអាពួរខ្មៅនៅក្នុងពេលត្រំតែងមួយប្រព្រឹត្តភ្នែក ចំណូនរាប់មិនអស់នៃរលកខាងវិញ្ញាណដ៏មុតស្រួចក៏បានសាយភាយចင်းពីអាពោះខ្មៅនោះវិហៈបីដូចជាសំលេងរបស់បីសាចបានលុកលុយយ៉ាងស្គួតស្គួតចូលទៅក្នុងចំរៅនៃចិត្តរបស់មនុស្សគ្រប់រូបប៉ាំងប៉ាំងប៉ាំងខ្សែបងហោជាមចំនួន3ក៏បានហែកកាត់ស្រោតទប់ជាច្រើននៃពពកពោះខ្មៅនៅពេលដែលខ្សែបងហោជាមដំបងបានបែកចូលទៅក្នុងពពកពោះខ្មៅនោះរលកធម្មបុរជាច្រើនបានចាប់ផ្តើមលេចឡើងនៅពេលលើវិយ៉ាងលឿន គណនីជាពេលដោះក្ល័យខ្សែបងហូរជាមដបងក៏ត្រូវបានកាត់ចាយដោយមកខំសំបីតែខ្សែបងហូរជាមទី២ក៏ត្រូវអាចមើលឃើញយ៉ាងច្បាស់ដែរបសម្បែកអាពួរខ្មៅបានសាយភាយចែងជាមួយនឹងសំលេសស្អកមួយរំពេចដែលបានបដលការបញ្ជាជាជឿតមើលសន្តੂក្រៃមោស្រតតបនៅពពោះពួរខ្មៅក៏បានបទូសឡើងភ្លាមភ្លាមមុនពេលដែលខ្សែបន្តាត់នៃការបងហូរជាមួយក៏បានប្រញាប់ប្រញាល់ចេញមកជាមួយនឹងលើបឿនដូចជាភ្លេបបន្តោ មុនពេលដែលខ្សែបន្តាត់បងហោជាមួយសម្រាប់តែមកប្រញាប់ប្រញាល់ ਲੈ ចេញមកជាមួយនឹងលើបឿនដូចជាភ្លេកបន្តោទីបំផុតវាក៏បានបញ្ចុះទៅក្នុងផ្នែកដ៏ជាលក្ខមួយនៃពពកពួរខ្មៅជាមួយនឹងលើបឿនដ៏គួរឲ្យភ្ញាក់ផ្អើលសំលេងក្អួតឈាមបានលឺឡើងខណៈពេលដែលខ្សែបន្តាត់បងហោជាម្នោះបានបញ្ចុះទៅក្នុងដំបន់ដ៏ជាលក្ខមួយមួយសន្ទុក្រៃមោពពកពួរខ្មៅដែលបានគ្រប់ដណ្ដប់នៅលើផ្ទៃមេឃក៏ត្រូវបានស្ងប់ស្ងាត់ហើយក៏បានដកថយយ៉ាងលឿនក្នុងលើបឿនដែលអាចមើលឃើញដោយភ្នែកទទេ មនុស្សគ្រប់គ្នាអាចមើលឃើញពពោពួរខ្មៅដែលនៅលើមេឃនៅពេលនេះគឺត្រូវបានដកថយពួកគេក៏បានត្រលែកទៅមើលយ៉ាងលឿនហើយក៏បានឃើញរាងកាយរបស់ប្រធានសាណីប្រលឹងពោពេញទៅដោយឈាមគាត់បានឈោញយួរខ្លួននៅមួយថ្ងៃប៉ុណ្ណោះហើយរបួសដ៏គួរឱ្យរន្ធត់មួយក៏បានលេចចេញពីស្មារហូតដល់ពោះរបស់គាត់មនុស្សម្នាថែមទាំងអាចមើលឃើញពីចលនានៃសតរីរាងខាងក្នុងរាងកាយរបស់គាត់ទៀតផងច្បាស់ណាស់ ការវាប្រហារកាលពីដើមគឺបានធ្វើឲ្យប្រធានសាននៃប្រលឹងរងរបួសយ៉ាងធ្ងន់ធ្ងរសៀវឆេនក៏បានបង្ខំទឹកមុខប្រងើយកន្តើយនៅពេលដែលគាត់បានក្រឡេកទៅមើលប្រធានសាននៃប្រលឹងក៏បន្តតែមានការភ្ជាប់អើមួយចំនួនបានលេចឡើងនៅក្នុងភ្នែករបស់គាត់ច្បាស់ណាស់គាត់ពិតជាមានបារម្ភទុកថាប្រធានសាននៃប្រលឹងនៅតែមានជីវិតនៅឡើយទេនេះជំនាញដែលមិនស្គាល់ចំនួននៅទីកន្លែងនេះក៏បានបង្ខំពីការតក់ស្លុតនៅក្នុងចិត្តរបស់ពួកគេ ប like right ្រធានរបស់ចាន័យប្រលឹងក៏បានបង្ហាយភ្នែកដល់គូខៅនិងកាយសាហាវខណៈពេលដែលគាត់បានសម្លឹងទៅមើលសៀវឆិនគាត់ក៏បានប្រញាប់ដល់យោ10ត្បូង2ចេញពីក្នុងជញ្ជាំងរបស់គាត់បន្ទាប់មកគាត់ក៏បានយកឆ្នាំលៀបទៅលើរបុសរបស់គាត់ដែលបានបំផ្លាល់អោយមានអាពោះសបានហើយចែងដៃទាំងពីររបស់គាត់ក៏បានបង្កើជាត្រាយ៉ាងចាប់រហ័សហើយរបាំងនៃពន្លឺពោះខ្មៅក៏បានលេចឡើងភ្លាមភ្លាមហើយក៏បានគុំខ្លួនទាំងគាត់និងសៀវឆិន ប្រធានសាន័យប្រលឹងភ្លៀមភ្លៀមនោះស្រាប់តែបានស្រែកឡើងបន្តពីគាត់បានបង្កាត់គុកនៅពន្លឺពោះខ្មៅនេះតាចាស់មູ້ដល់ពេលដែលលោកត្រូវធ្វើអន្តរាគមបន្តពីបានចូលមើលកម្មវិធីនេះយូរហើយមែនទេសៀវយៀននឹងអ្នកផ្សេងទៀតក៏បានបង្ហាញពីទឹកមុខភញាក់អើភ្លៀមភ្លៀមបន្តពីបានលឺពាកសម្ដីរបស់ប្រធានសាន័យប្រលឹងតើត្រកូលហ៊ុននេះពិតជាបានលះបាំងអ្នកជំនាញនៅទីកន្លែងនេះមែនទេហ៊ឺហ៊ុនមិនសឹងលោកពិតជាបានធ្វើឲ្យខ្ញុំខកចិត្តខ្លាំងណាស់ ទីបំផុតកាដដ៏ដង្ហើមធំតិចតែកក៏បានម្លើឡើងខណៈពេលដែលក្រុមរបស់សៀវជាតបានបើកភ្នែកសម្លឹងមើលជុំវិញខ្លួនជាជឿតសៀវយានស្រាប់តែបានងាកទៅមើលហើយភ្នែករបស់គាត់ក៏បានសម្លឹងទៅមើលក្រុមមនុស្សមួយក្រុមដែលនៅឆ្ងាយបន្តែកបុរាណជំនាស់ដែលមានសម្លៀកបំពាក់ពូប្រផេះដែលមានកំពុងเติបតែជាតតាល់កម្រិតបានសេចឆ្កពោះនោះក៏បានត្រវិកបាល់គាត់បានបោះជំភីតទៅមុខជាជឿតដោយមានទឹកមុខពោពេញទៅដោយការខក់ចាច់ ការផ្លាស់ប្តូរមួយចំនួនក៏បានកើតឡើងនៅលើមុខរបស់គាត់ខណៈពេលដែលចិនចើមពួរខ្មៅដល់វិញមួយគូក៏ត្រូវបានបន្ត Tiếp ចុះដែលបានផ្ដាល់ឲ្យគាត់នៅក្នុងរូងរៀងដល់អាចកំបាំងបំផោតសៀវយិនក៏បានត្រឡេទៅមើលបរិយាចំណាំម្នាក់នេះចំពោះពេលដែលមានសិមរបស់រពុំដល់វឹកមុខកាលពីមុននេះក៏ប៉ុន្តែបរិយាចំណាំម្នាក់នេះគឺត្រូវបានទីស្កល់ផ្លឹកដេញតាមរហូតទាល់តែគាត់ត្រូវបានបង្ខំឲ្យរត់គេចខ្លួនគ្រប់ទិសទីដូច្នេះហើយសៀវយិនមិនបានយកចិត្តទុកដាក់ចំពោះគាត់ច្រើនឡើយ ក៏ប៉ុន្តែគាត់មិនដេះបានរំពឹងទុកថាបរិរ atsch ចំណាស់ធម្មតាម្នាក់នេះគឺបានលះបង់ពីកម្លាំងរបស់គាត់បានយ៉ាងល្អនោះតែគូណានហៃនិងពួកប្រតិចារដេមូពីត្រកូលបូរាផ្សេងទៀតក៏បានបង្ហាញនូវកាយវិការដែលមិនពេចចិត្តយ៉ាងខ្លាំងនៅពេលដែលពួកគេបានមើលឃើញបរិរ atsch ចំណាស់ជឿជឿវិញនេះភ្នែករបស់ពួកគេក៏បានបង្ហាញពីកាយវិការផ្សេងខ្លះមួយចំនួនតាចាស់មូតើលោកក៏នៅទីនេះដែរមែនទេតើត្រកូលហួនរបស់លោកពិតជាមានកម្រង រុំលោកប៊ុំពៀនកិច្ចប្រំប្រែងក្នុងត្រកោតបុរាណមែនទេកិច្ចប្រំប្រែងគឺមិនមានអ្វីនោះទេនៅពេលដែលនាងនិយាយមកដល់ខ្លឹមសារនៅឯដាប់ភ្លើងបៃសាយនោះបុរាណចំណាស់ម្នាក់នេះដែលត្រូវបានគេហៅថាហូនមូក៏បានញញឹមហើយភ្នែករបស់គាត់ក៏បានសម្លឹងទៅមើលក្រុមរបស់សៀវជៀនក៏ប៉ុន្តែគាត់មិនបានបញ្ចេញការវិប្រហានោះទេទ ույ តទៅវិញគាត់បានដាក់ដង្ហើមស្រាលស្រាលហើយក៏បានងាកភ្នែកចេញទៅកាន់កំឡេងទំនៃដែលនៅឆ្ងាយគាត់ក៏បានសួរភ្លាមភ្លាមថា បិសាចចំណាស់ដែលមកពីប្រាសាទ3តូចហើយទៅបាត់ចេះលោកនៅតែលាក់ខ្លួននៅពេលនេះអញ្ចឹងគណៈពេលដែរតាចាស់ម្នាក់នេះគឺបានបង្ហាញខ្លួនឯងហើយ โอเคអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងអេ ඩ් មីនសូមបញ្ចប់ត្រឹមដល់ហ្នឹងសិនហើយហើយយើងនៅជួបគ្នានៅភាពបន្ទាប់ទៀតហើយចំពោះនៅចុងវីដេអូនេះវិញគឺអេ ඩ් មីនបង្ហាញពីរូបភាពមួយចំនួនដែលតកតូវជាមួយនឹង solo leveling នៅក្នុងមេង្កាណាចឹងនៅក្នុងមេង្កាគឺរូបភាពហើយនឹងការនិយាយស្ដីអីគឺពាក្យសម្ដីក្នុងនោះគឺវាមិនមានច្រើនដូចក្នុង anime ទេព្រោះក្នុង anime វាជាប្រភេទវីដេអូដូច្នេះហើយគេត្រូវតែធ្វើឲ្យវាមានសកម្មភាពឲ្យវាច្រើនណាណាចាក្នុងមេង្កានេះគឺដូចជាលក្ខណៈគេសាម៉ារ៉ៃគេសង្ខេបគេដាក់រូបភាព ចំណ្រាញ់យោអឈុតឈុតតណតន័យណាគេអត់បានដាក់ទាំងអស់ទេហើយកន្លែងខ្លះក៏វាមាននិយាយហើយកន្លែងខ្លះនៅក្នុងអេនីមេអត់មានតែក្នុងមានការមានវាឆ្លាស់គ្នាម្នាក់ម្ដងហើយឈុតឆាកក្នុងមានការនេះគឺវារៀងតិចតួចដោយសារតែវាជារូបភាពព្រោះគេអត់បានធ្វើជាអេនីមេចឹងវារៀងចេញខ្ល្លៃខ្ល្លៃចឹងឯងអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំដានល្អសុខភាពល្អបាយបាយ